សហការឧបត្ថម្ភដោយទឹកពិសាបរិសុទ្ធ Tulip សុខាឡៃសេវារៀបចំអពាហ៍ពិពាហ៍លំដាប់ស្តង់ដាអូនបងសង្ហាតែបងខ្វល់ហ្នឹងបងណែស្លាញ់បងអត់ស្លាញ់ហើយស្លាញ់ខ្លាំងទេតោះប៉ុន្តែបងធ្លាប់ឮអ្នកខ្លះនិយាយថាពាក្យទាំងអស់ហ្នឹងគាត់តែជាពាក្យកុហកស្រោបច្បាប់របស់ស្រីស្រីឯងត្រូវអត់ប្រហែលដឹងចាប់ផោផោវិញអ្ហ៎ចង់បានណាស្រីគប់លាក់តែខ្លួនឯងលាក់គប់ស្រីអូអេគ្រប់ពេលដែលនៅពីនាងអូនយកចិត្តទុំដាំនឹងរូបបងខ្លាំងណាស់រាល់ពេលនៅមុំក្រុមគ្នាអារម្មណ៍អូនរញរាមិនសូវខ្វល់ខ្វាយនឹងបងជាយាមនៅឆ្ងាយពីគ្នាមានហេតុផលអ្វីត្រូវធ្វើបែបនេះប្រាប់អោយដឹងផងបងលែកធ្វើអ្វីអាយបងខ្ញុំមានតែនេះជាសង្ស័យគ្នាពេលមិនខ្លាចគ្នាហ៊ុនហើយមិនខ្លាចគ្នាមកចង់អូនខ្មៅគេដល់មែនទេតើមានបងជាសង្ស័យបងខ្ញុំមកអូនខ្ញុំប្រឹងលាក់ដល់ពេលណាអូនធ្វើបាបខ្លួនតែពេលហើយតែខំទៅហងឡងចង់ទៅបងអើយទៅបងហើយអូនត្រូវតែគេក្រុមគ្នាអើយដឹងថាយើងគ្មានអ្វីពាក់ព័ន្ធជាមិត្តធម្មតាមិនមែនសង្សារអាចធ្វើបានទេលែងធ្វើអ្វីបើយើងជាសង្សារគ្នាមែនមិនខ្លាចអ្នកណាហ៊ុនហើយមិនខ្លាចអ្នកណាមកចង់អូនខ្មៅគេដឹងមែនទេតែមានបងជាសង្សារខំប្រឹងលាក់ដល់ពេលណាអូនធ្វើបាបខ្លួនឯងពេលខ្លាចតែខំកុំហងបងអូអូអូតែធ្វើអ្វីបើយើងជាសង្សារគ្នាមែនអូនខ្លាចអ្នកណាហុងហើយអូនខ្លាចអ្នកណាមកចំអូនខ្មៅគេដាក់មែនទេតែមានមងជាសង្សារខ្ញុំប្រឹងអ្នកដល់ពេលណាអូនធ្វើបាបខ្លួនឯងពេលខ្លាចតែខំក៏ហងបងតែមានមងជាសង្សារខ្ញុំប្រឹងអ្នកដល់ពេលណាអូនធ្វើបាបខ្លួនឯងថ្ងៃមុនឯងឃើញអាចម៉ូតូមួយណាគេអាម៉ូតូនឹងចាស់ហងបងយ៉ាប់មកអាយទៅជិះម៉ូតូប្រចាំមួយណាគេច្រឡំមិនដឹងគូពេលយើងក៏ហត់ញុំល្ហោយើងក៏ថាញុំល្ងងហ្នឹង
យើងធ្លាប់និយាយប្រាប់ខ្ញុំថាចង់ឲ្យស្នេហាយើង Sweet the MV តែនេះវាលើសហើយឧបត្ថម្ភធំដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកសហការឧបត្ថម្ភដោយម្សៅផាត់មុខ Pixie ទឹកពិសាបរិសុទ្ធ Tulip មានគេសួរថាឥឡូវមិនបានញុំមកតែម្នាក់ឯងក៏ប៉ះតុកនឹងពីមុនមានមនុស្សអង្គុយពីរនាក់តែឡើយគេបានតែឆ្ងាយយើងស្រឡាញ់គ្នាខ្លាំងប៉ុន្តែចិត្តយើងអត់ដូចគ្នាខ្ញុំចូលចិត្តសាច់ហើយនាងចូលចិត្តញ៉ាំបន្លែដើម្បីមនុស្សដែលយើងស្រឡាញ់ខ្ញុំរីករាយនឹងតាមនាងគ្រប់បែបយ៉ាងតែពេលខ្លះមានអារម្មណ៍ថាធុញយើងអាចសម្របតាមគេបានគ្រប់រឿងតែគេវិញអត់អាចសម្របតាមយើងវិញបាននេះលើមអ្នកឯងចិត្តចំបាញ់អង្គុយនឹងដល់រឿងកូនលោកអូននឹងបងស្រលាញ់គ្នាតែពេលនេះយើងបែកគ្នាហើយអនុស្សាវរីយ៍ដែលបានសាងកន្លងចាំមិនភ្លេចឡើយចាំមិនភ្លេចឡើយចាំជានិច្ចពេលឆ្លោះគ្នាហើយសំបាយចិត្តយើងខ្លាំងរៀងខ្លួនវាយមានអត់ស្មីម៉ែខាងខ្ញុំតាមផងមកបានមានអត់ស្មីបងអូនមិនខោតបងមិនលួងប្រឹងបញ្ឈើរត់តែផ្កើនយកឈ្នះតែមកខាទីបំផុតបែកគ្នាអារម្មណ៍យ៉ាងណាតែសំបាយចិត្តមែនទេរំបន់លំតាមពិនក្នុងចិត្តចង់វល់តែរឿងកន្លងកំប្រឹងបងស្រមៃឲ្យបានវើទៅជួបស្រីចង់កាន់ដៃគេកាយប្រឡែងសេស្នាដូចមុនតែមិនអាចមិនអាចឡើយនឹមអ្នកឯងចិត្តចំបាញ់អង្គុយនឹងដល់សងសាច់ចិត្តអូននឹងបងបានដូចខ្លាំងពីសងសាទៅជាមនុស្សដែលមិនស្គាល់គ្នា
ិតស្និទ្ធគ្នាបាគ្មានសិតនឹងនឹកនេះពេលនឹងត្រូវបែកក្រហមបនលំតាមពិនក្នុងចិត្តចង់វល់ទៅរឿងកន្លងកំប្រឹងផងស្រមៃឲ្យបានវើទៅជួបស្រីចង់កាន់ដៃគេកើយប្រឡែងសិស្នាដូចមុនតែមិនអាចមិនអាចឡើយនៅម្នាក់ឯងចិត្តចំបែងអង្គុយនឹងដល់គូសង្សារបុណ្យនឹងបងធ្លាប់សច្ចាស្រឡាញ់គ្នាថាយើងមិនអាចប្រែប្រួលឡើយតែពេលនេះគ្មានន័យគ្មានន័យអ្វីទៀតឡើយសច្ចាគ្រាន់តែជាសញ្ញាតែយើងពីរនេះអីបើត្រឡប់មកពាក្យសន្យារបស់យើងវិញបានអត់ខ្ញុំនៅចាំថាមានថ្ងៃមួយខ្ញុំបានប្រាប់បងថាខ្ញុំមកស្រុកខ្លួនហើយបងបានយកមកមកថាខ្ញុំអូនហើយថាយូរខ្លាំងហើយផងព្រោះតែបងចង់នឹងថាអូនក្តៅខ្លួនអត់បងជំនួយយកចិត្តទុកដាក់បារម្ភពីអូនគ្រប់យ៉ាងប៉ុន្តែមិនពេលយើងបែកគ្នាអ្វីៗបានផ្លាស់ប្ដូរហើយព្រោះតែយើងមានចិត្តដូចគ្នាប៉ុន្តែអពបាអេយើងសាកល្បងអោបគ្នាម្ដងទៀតយើងកាលពីពេលត្បូងនេះយើងបានស្លែងគ្នាទឹកនៅដែលហូរពេលហ្នឹងគឺហូរនៅសាមងមែនតែបងមិនអាចជួយមិនទេទេបងគ្មានសិទ្ធិទេពេលនេះគ្មានអ្នកទេសញ្ញាគ្រាន់តែជាសញ្ញាសញ្ញាគ្រាន់តែជាសញ្ញាសន្យាគ្រាន់តែជាសន្យាតែពេលនេះគ្មានអ្នកមានអ្នកໄວទៀតឡើយសន្យាគ្រាន់តែជាសន្យា